នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទគោលការណ៍ណែនាំដើម្បីរកឃើញអត្តន័យសម្រាប់ជីវិតរបស់អ្នកព្រះគម្ពីរលូកាជំពូក12ខ15រួចព្រះអង្គមានព្រះបន្ទូលទៅគ្រប់គ្នាថាចូលប្រយ័ត្នហើយខំជៀសពីសេចក្តីលោភចេញត្បិតជីវិតនៃមនុស្សមិនស្រេចនឹងបានទ្រព្យសម្បត្តិជាបរិបូរណ៍ទេព្រះគម្ពីរលូកាជំពូក12ខ15ព្រះម្នាក់ស្ដាប់ជាទីមេត្រីមានម្នាក់ស្ដាប់កម្មវិធីគោលការណ៍ជីវិតម្នាក់បានសរសេរថាខ្ញុំនឹងស្វាមីបានស្ដាប់កម្មវិធីរបស់លោកអស់រយៈពេលជាយូរឆ្នាំមកហើយហើយនាងក៏បានបន្តទៀតថាយើងកំពុងតែមានការផ្លាស់ប្ដូរនៅក្នុងដំណើរខាងវិញ្ញាណរបស់យើងហើយយើងគិតថាយើងបានជាប់គាំងទាំងមិនដឹងថាត្រូវធ្វើយ៉ាងម៉េចឡើយបាទសម្បត្តិនេះប្រាប់អំពីសាច់រឿងរបស់មនុស្សជាច្រើននាពេលសប្តាហ៍ថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំជីវិតអ្នកកាន់តែស្មុគស្មាញពេលវេលាកាន់តែខើចកម្លាំងកាន់តែថមថយហើយតម្រូវការមានកាន់តែច្រើនបើមើលទៅមានកាន់តែច្រើនគឺកាន់តែប្រសើរចូលដល់ចំណុចសំខាន់យើងបានសរសេរថាជារៀងរាល់ថ្ងៃយើងនិយាយអំពីរបៀបដែលយើងអាចឡើងទៅកាន់កម្រិតបន្ទាប់នៃការបម្រើប្រាក់ម្ចាស់យើងកំពុងតែត្រូវបានត្រហៅតែមិនដឹងអំពីរបៀបឬក៏ផ្លូវណាដែលយើងត្រូវបោះជំហាននៅក្នុងដំណើរនេះឡើយនៅពេលដែលអ្នករស់នៅជុំវិញមនុស្សដែលឲ្យតម្លៃទៅលើការមានផ្ទះកាន់តែធំការមានផ្ទះបាយកាន់តែស្អាតទំនើបឬការឈ្នះការប្រកួតបាល់ទាត់នោះវាអាចធ្វើឲ្យខ្ញុំចុះញោមបោះបង់ការត្រាស់ហៅរបស់ខ្ញុំហើយធ្វើតាមគេតាមឯងនៅអ្វីដែលគេកំពុងតែឲ្យតម្លៃដូច្នេះវាអាចធ្វើឲ្យយើងកំពុងតែរស់នៅក្នុងជីវិតមួយដែលអស់សង្ឃឹមស្ងាត់ស្ងាត់វានាំយើងទៅធ្វើអ្វីតាមគេតាមឯងនៅក្នុងលោកីយ៍នេះបែរជាបោះបង់ការត្រាស់ហៅរបស់ព្រះទៅវិញបើធ្វើដូច្នេះយើងកំពុងតែរស់នៅក្នុងជីវិតមួយដែលអស់សង្ឃឹមស្ងាត់ស្ងាត់សម្រាប់ពេលវេលាសេសសល់នៅក្នុងកម្មវិធីគោលការណ៍ជីវិតនាថ្ងៃនេះសូមពិចារណាលើគោលការណ៍មួយចំនួនខាងក្រោមដែលអាចនាំមកនូវការផ្លាស់ប្រែយ៉ាងធំបាននៅពេលដែលអ្នកព្យាយាមធ្វើតាមវាគោលការណ៍ណែនាំទី1គឺចាត់អាទិភាពអ្នកមិនអាចធ្វើអ្វីៗទាំងអស់បានទេហើយអ្នកក៏មិនអាចមានអ្វីៗទាំងអស់នោះដែរអ្នកក៏មិនអាចខ្លាយជាអ្វីៗគ្រប់យ៉ាងដែលមនុស្សគ្រប់គ្នាឲ្យអ្នកចង់ខ្លាយជានោះទេទោះចង់ឬមិនចង់អ្នកត្រូវតែសម្រេចចិត្តអំពីអ្វីដែលសំខាន់នៅក្នុងជីវិតរបស់អ្នកពិតមែនហើយការនេះរួមបញ្ចូលទាំងទស្សនៈអំពីស្ថានលើផងដែរតើអ្វីទៅជាគោលបំណងរបស់ខ្ញុំនៅក្នុងជីវិតតើព្រះជាម្ចាស់មានអ្វីមួយថ្មីអ្វីមួយខុសប្លែកពីមុនអ្វីមួយដែលមានតម្លៃសម្រាប់ខ្ញុំដែលខ្ញុំត្រូវសម្រេចគោលការណ៍ណែនាំទី2ខ្លាយជាមនុស្សពិតត្រង់នេះមានន័យថាយើងត្រូវសម្រេចចិត្តបោះជំហានដើរចេញពីវប្បធម៌បែបគ្រប់គ្នាគេធ្វើតែអញ្ចឹងតាក់ទងទៅនឹងការទិញអីវ៉ាន់ការធ្វើអ្វីមួយឬសំបីតែការនិយាយស្ដីដូច្នេះការដែលធ្វើខុសពីគេមិនតែងតែជារឿងមួយដែលល្អប្រសើរនោះទេប៉ុន្តែការខ្លាយជាមនុស្សម្នាក់ដែលពិតត្រង់ជារឿយៗមានន័យថាអ្នកនឹងមិនស្ថិតនៅក្នុងចំណោមមនុស្សមួយក្រុមតូចមិនមែននៅក្នុងក្រុមធំឡើយគោលការណ៍ណែនាំទី3រស់នៅជីវិតសាមញ្ញខ្ញុំកំពុងតែគិតអំពីមនុស្សធំវ័យកណ្ដាលមួយក្រុមដែលមានអារម្មណ៍ធុញទ្រាន់នឹងគ្រាផ្សាយពាណិជ្ជកម្មមានការតែច្រើនហើយពួកគេសម្រេចចិត្តស្បត់ស្បាយចំពោះគ្នាថាពួកគេនឹងមិនទិញអីវ៉ាន់ថ្មីៗសម្រាប់រយៈពេល6ខែលើកលែងតែអាហារថ្នាំសង្កូវនិងសម្ភារៈដែលត្រូវប្រើប្រាស់ក្នុងបន្ទប់ទឹកប៉ុណ្ណោះសួរថាតើវាជារឿងមួយដែលពិបាកដែរឬអ្នកប្រកាសជាដឹងហើយថាវាពិបាកប៉ុណ្ណាបទពិសោធន៍រយៈពេល6ខែបានបន្តដល់1ឆ្នាំហើយវាបានបំផ្លាស់បំប្រែជីវិតរបស់ពួកគេសិភើមួយក្បាលដែលមានឥទ្ធិពលលើជីវិតខ្ញុំគឺជាសិភើរបស់លោក Richard Foster ដែលមានចំណងជើងថាសេរីភាពនៃការរស់នៅបែបសាមញ្ញ Freedom of Simplicity ប្រព័ន្ធផ្សព្វផ្សាយនិងការផ្សាយពាណិជ្ជកម្មយ៉ាងច្រើនសន្ធឹកសន្ធាប់បានលាងគំនិតយើងឲ្យចាយវាយហួសមាត់រស់នៅទាំងមិនសប្បាយចិត្តនិងរសាប់រសល់បើមិនបានរបស់ទាន់សម័យថ្មីស្រឡាំងដូចគេទោះបីជាត្រូវបងរំលោះក៏សុខចិត្តដែរគោលការណ៍ណែនាំទី4បនសុតគំនិតរបស់អ្នកចូលចំណាយពេលតមហាដើម្បីស្វែងរកបរិហារតីរបស់ព្រះសម្រាប់ជីវិតរបស់អ្នកវាមិនដែលយឺតពេលឡើយក្នុងការសង្គ្រោះអនាគតរបស់អ្នកមិនថាវាត្រូវចំណាយពេលយូរឬឆាប់ឡើយចូលជំរះស្នឹមនៃការធ្វើប្រតិកម្មតាមរយៈការប៉ះពាល់ជីវិតរបស់អ្នកដែលឈឺចាប់ចូលចែកទានសម្លៀកបំពាក់ឬរបស់របរដែលលែងស្លៀកពាក់ឬលែងប្រើប្រាស់ហើយសម្រេចចិត្តថាអ្នកនឹងមិនទិញរបស់ថ្មីគ
គោលការណ៍ណែនាំទី5ផ្ដោតអារម្មណ៍ឡើងវិញនិងផ្សារទំនាក់ទំនងឡើងវិញបើអ្នករៀបការហើយអ្នកបានបាត់បង់ក្តីស្រឡាញ់ដំបូងរបស់អ្នកចូលព្យាយាមកែខៃឲ្យមានឡើងវិញចូលបញ្ឆេះភ្លើងស្នេហ៍ដែលមានចំពោះគ្នាការអ្នកទើបតែរៀបការថ្មីថ្មោងទាំងខ្លួននៅក្រីក្រខ្វះខាតតែអ្នកស្រឡាញ់គ្នាយ៉ាងខ្លាំងនៅគ្រានោះឡើងវិញចូលចំណាយពេលដើរលេងជាមួយគ្នាចូលគយគន់មើលទេសភាពជាមួយអ្នកជាមួយគ្នាចូលសញ្ជឹងគិតលើភាពមហិមារបស់ព្រះនិងសេចក្តីស្រឡាញ់របស់ទ្រង់សម្រាប់អ្នកហើយធ្វើការតាំងចិត្តថាអ្នកនឹងលែងដើរតាមផ្លូវទូលីទៀតហើយតែអ្នកនឹងព្យាយាមដើរតាមផ្លូវចង្អៀតវិញគឺជាផ្លូវមួយដែលមិនសូវមានមនុស្សដើរតែវានាំមកនូវសេចក្តីសុខសាន្តនិងការស្កប់ចិត្តសម្រាប់អ្នកនេះមិនមែនជាដំណើរផ្លូវមួយដែលមិនអាចសម្រេចបាននោះឡើយអ្នកស្រីខូរីធិនប៊ូមមានប្រសាសន៍ត្រូវណាស់ថាយើងមិនគួរក្តាប់ទ្រព្យសម្បត្តិរបស់យើងឲ្យជាប់នោះឡើយព្រោះថាវានឹងធ្វើឲ្យយើងឈឺចាប់យ៉ាងខ្លាំងមិនខាននៅពេលដែលព្រះជាម្ចាស់ដកវាចេញពីដៃរបស់អ្នកហើយនេះពិតជារឿងត្រឹមត្រូវណាស់សូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមក្នុងព្រះគម្ពីរលូកាជំពូក12ពីខ13ដល់ខ21ប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org